ជំរាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវិលមកវិញហើយតាមសំណុំពររបស់ប្រិយមិត្តយើងដែលចង់ឲ្យសម្រាយរឿងដែលមានចំណងជើងថា The Enchant Mountain បើសិនជាប្រិយមិត្តរបស់យើងចេះភាសាអង់គ្លេសច្រើនហ្នឹងគឺអាចចូលទៅមើលបានព្រោះថាមានពេញតែម្ដងនៅក្នុង YouTube ហើយវាក៏ជាគំនូរជីវចររបស់កូរ៉េខាងជើងដែលសហការជាមួយនឹងអ៊ីតាលីផងដែរដែលមានរយៈពេលចំនួន1ម៉ោង40នាទីដូច្នេះហើយកុំឲ្យខាតពេលយូរហ្នឹងគឺកុំភ្លេច like ក៏ដូចជា Subscribe ដាក់រូបសញ្ញាកណ្ដឹងឲ្យមានម្នាក់មួយផងអរគុណច្រើនផ្ដើមពីសាច់រឿងដំបូងយើងឃើញថាបរិសម្នាក់ហ្នឹងកំពុងតែដេញបាញ់ក្តានតែក្តានហ្នឹងគឺត្រូវរបួសជើងតែម្ដងប៉ុន្តែបរិសរបស់យំទងម្នាក់ដែលមានឈ្មោះថាប៊ូដាដែលជាតួប្រុសហ្នឹងគឺគាត់បានដើរចូលមកប្រាប់ថាគេមិនត្រូវបរបាញ់សត្វនៅលើភ្នំឃុំខាងនោះឡើយព្រោះថាវាជាភ្នំរបស់គាត់ព្រានហ្នឹងគឺខឹងខ្លាំងមែនតើក៏បានហត់ទៅលើមេឃវិញទៅគាត់គឺជាប្រធានដែលយាមនៅរាជវាំងខាងលើមេឃមូដាហ្នឹងក៏បានបីសាច់ក្តានមកផ្ទះរបស់គាត់ព្រោះថាគាត់មានម្ដាយម្នាក់ជាពិសេសហ្នឹងគឺសត្វទាមួយផងដែរពេលហ្នឹងម្ដាយរបស់គាត់ព្រមទាំងគាត់ហ្នឹងគឺជាមនុស្សចិត្តបុណ្យមែនតើជាពិសេសហ្នឹងគឺស្រឡាញ់ព្រៃភ្នំព្រោះថាមនុស្សដែលខ្ជិលមិនអាចនៅភ្នំបាននោះទេម្ដាយរបស់គាត់ហ្នឹងគឺបានប្រាសត្វទាសំណល់ចិត្តហ្នឹងឲ្យទៅយកថ្នាំក៏ដូចជាកណាត់មករុំជើងរបស់សត្វក្តានមួយហ្នឹងពេលយប់ឡើងហ្នឹងម្ដាយរបស់គាត់បានចែកជាមួយនឹងកូនប្រុសផងដែរថាឲ្យគេហ្នឹងគិតគូរមើលអំពីកូនកំមុំគេម្នាក់ទៅព្រោះថាគាត់ចង់ឲ្យកូនប្រុសរបស់គាត់ហ្នឹងរៀបការណាប៉ុន្តែមូដាបាននិយាយថាគាត់ហ្នឹងគឺរងចាំដល់ផ្ការីកណាបានគាត់គិតគូរព្រោះថាគាត់អាចចាប់អារម្មណ៍នោះទេក្តានឈឺជើងហ្នឹងឮបែបហ្នឹងក៏បានសួរទាណាថាអញ្ចឹងគេអត់តមានប្រពន្ធទេមែនទេទាបាននិយាយផងដែរថាអូរកទេតិតាឲ្យមួយទៅព្រោះថាទេតិតាហ្នឹងតែងតែចុះមកថ្ងៃពេញបរមីសត្វក្តានបានប្រាប់ទាថាគាត់ធ្លាប់ឃើញផ្ទាល់តែម្ដងទេវតាទាំងអស់នោះចុះមកលេងទឹកក្តានក៏ដឹងផងដែរថាថ្ងៃពេញបោប្រកាសជាពួកគេនឹងចុះមកជាមិនខានកលេចមកមើលឋានលើឯនេះវិញហ្នឹងយើងឃើញថាព្រះអិនមានបុត្រីទាំងអស់8នាក់អញ្ចឹងហើយកូនស្រីទាំងអស់ហ្នឹងគឺបាននិយាយថាខ្លួនហ្នឹងសំណុំពរចង់ទៅមុតទឹកនៅឯឋានកណ្ដាលដែលមានទឹកធ្លាក់ហ្នឹង8ថ្នាក់ឯណោះហើយស្របពេលដែលប្រធានអង្គរៈគេបាននិយាយផងដែរថាបើសិនជាទៅបែបហ្នឹងគឺគាត់ត្រូវការមើលថែណាក៏ប៉ុន្តែបំណងរបស់គាត់ហ្នឹងគឺចង់បានកូនស្រីពៅរបស់ព្រះអិនហ្នឹងជាកូនប្រសាស្រីរបស់ខ្លួនព្រោះថាគាត់ក៏មានកូនប្រុសផងដែរវាគ្រាន់តែជាការស្រមៃរបស់គាត់តែប៉ុណ្ណោះព្រោះថាព្រះអិនហ្នឹងបានចេញបញ្ជាថាឲ្យគាត់ហ្នឹងទៅយាមបុត្រីរបស់ទ្រង់នៅពេលដែលចុះទៅកសាទឹកបន្ទាប់មកទេវតាទាំងអស់ហ្នឹងគឺបានចុះមកលេងទឹកណាអ្នកដែលជាប្រធានអង្គរៈហ្នឹងគេបានទៅដេកយាមទៅពេលដែលពនាងទាំងអស់ហ្នឹងគឺកំពុងតែច្រៀងរាំក៏ដូចជាកសាទឹកយ៉ាងសប្បាយរីករាយតែម្ដងសក្តាណាបានឃើញពនាងពៅហ្នឹងគឺបានចាប់អារម្មណ៍ថាព្រះនាងពិតជាមានរូបសម្បត្តិស្រស់ស្អាតមែនតែនស័ក្តិសមជាមួយនឹងមូដាណាមួយក្តាន់គឺចង់សងគុណព្រោះថាប៊ូដាហ្នឹងបានជួយគាត់អំពីរបួសជើងណាជាហេតុហ្នឹងបានគាត់ទៅប្រាប់សត្វទាហើយក៏បានបបួលទាហ្នឹងឲ្យទៅហៅប៊ូដាមកផងដែរមូដាហ្នឹងមកកណ្ដាលព្រៃពិតជាបានឃើញទេវតាទាំងអស់ហ្នឹងលេងទឹកមែនជាពិសេសគាត់បាននិយាយផងដែរថាពាក្យដែលគេនិយាយហ្នឹងគឺអត់ខុសអញ្ចឹងណាគាត់ក៏បានធ្វើការផ្លុំខ្លុយដំបងឡើយទេវតាទាំង8អង្គហ្នឹងគឺអត់ខ្លាចទេនៅពេលដែលឮសំឡេងខ្លុយបែបហ្នឹងគឺលួចអង្គុយស្ដាប់តែម្ដងណាព្រោះថាវាពីរោះជក់ចិត្តនោះក៏ប៉ុន្តែវាជាពេលវេលាមួយដែលត្រូវហត់ទៅវិញហើយស្របពេលដែលទេវតាកូនពៅហ្នឹងដែលមានឈ្មោះថាព្រះនាងអារ៉ែងហ្នឹងគឺគាត់រកស្លាប់របស់គាត់អត់ឃើញទេព្រោះថាស្លាប់ហ្នឹងសូម្បីតែសក្តានរបស់យើងក៏ទៅចិត្តហ្នឹងដែរអញ្ចឹងអត់ដឹងថាហូតទៅកន្លែងណាទេជាពិសេសព្រះនាងបងទាំងអស់ហ្នឹងគឺបានស្វែងរកមិនឃើញនោះឡើយប៉ុន្តែដោយសារថាពេលវេលាដែលត្រូវចាក់ចេញទៅហើយនោះប្រធានអង្គរៈហ្នឹងក៏បានបើកផ្លូវដើម្បីត្រឡប់ទៅវិញណាស្របពេលដែលទុកឲ្យអារ៉ៃហ្នឹងគឺយំសោកបោកប្រានតែម្ដងព្រោះថាខ្លួនឯងអត់មានស្លាប់ដើម្បីធ្វើជាប្រពន្ធហ្នឹងជិះហោះទៅវិញនោះទេដោយសារមូដាហ្នឹងគឺបានឃើញអារ៉ៃយំសោកកណ្ដាលប្រៃបែបហ្នឹងក៏បានចូលទៅសួរនាំណាក៏បាននិយាយថាតើលោកមានឃើញស្លាប់របស់ខ្ញុំទេព្រោះថាខ្ញុំបាត់ស្លាប់ហើយមិនអាចហោះហើរបាននោះទេប៉ុន្តែមូដាហ្នឹងបាននិយាយថាគាត់អត់ដឹងអញ្ចឹងណាអញ្ចឹងហើយឆាប់ទៅរកទៅព្រោះថាតើនៅមេឃភ្លឺតិចហ្នឹងអាចងងឹតអញ្ចឹងណាមួយទៀតនៅកណ្ដាលព្រៃម្នាក់ឯងហ្នឹងក៏មិនល្អដែរសម្រាប់មនុស្សស្រីមូដាបានសន្យាថាគាត់នឹងព្យាយាមដើរស្វែងរកស្លាប់ហ្នឹងឲ្យអ្នកនាងអារ៉ៃហ្នឹងណាប៉ុន្តែអារ៉ៃហ្នឹងបានកើតសង្ស័យថាគេនឹងប្រហែលជាចោលអាចលួចកថាបានដែរសត្វក្តាន់ព្រមទាំងទាហ្នឹងសប្បាយចិត្តខ្លាំងមែនតែនព្រោះថាផែនការរបស់គេចង់ឲ្យប៊ូដាហ្នឹងបានប្រពន្ធនោះសត្វទាហ្នឹងវាអត់ដឹងរឿងវាបានសួរសត្វក្តាន់ថាចុះបើសិនជាទេតិតាហ្នឹងរកស្លាប់ឃើញគេប្រកាសចាក់ចេញទៅវិញអញ្ចឹងមានរឿងអីកើតឡើងសត្វក្តាន់បាននិយាយតបថាកុំសួរសំណួរដែលមិនដឹងអីឆាប់មកតាមគាត់មកដើរជិតដល់ផ្ទះហ្នឹងអារ៉ៃបដិសេធដែរថានាងអាចស្នាក់នៅក្រោមដើមឈើណាក៏ប៉ុន្តែមូដាបាននិយាយថាយប់ឡើងសម្បូរសត្វព្រៃមែនតែនហើយណាមួយទៀតវាអាចគ្រោះថ្នាក់ផងដែរប៉ុន្តែបើសិនជាអារ៉ៃចង់ហ្នឹងគឺអាចគេងនៅព្រៃបានគ្រាន់តែសត្វស្លាបហើរចេញមកហ្នឹងគឺពនាងអារ៉ៃយើងភ័យទៅរកទូប្រុសជួយបាត់ទៅហើយមូដាបាននិយាយផងដែរថាកុំអារម្មណ៍អីផ្ទះរបស់គាត់ហ្នឹងមានតែ2នាក់ម៉ែកូនតែប៉ុណ្ណោះគឺមូដាហ្នឹងអាចឲ្យអារ៉ៃគេងបានទូប្រុសរបស់យើងហ្នឹងគឺបានមកប្រាប់ម្ដាយផងដែរថាអ្នកម៉ែមិនគួរជឿទេមែនទេគឺខ្ញុំបានជួបជាមួយនឹងទេវតាមូដាបានប្រាប់ផងដែរថានាងត្រូវការស្នាក់នៅកន្លែងហ្នឹងមួយយប់ណាម្ដាយរបស់មូដាហ្នឹងគឺយល់ព្រមភ្លាមតែម្ដងអារ៉ៃហ្នឹងក៏បានធ្វើការគោរពផងដែរក៏ប៉ុន្តែម្ដាយរបស់មូដាបាននិយាយថាមិនបាច់ធ្វើការគោរពដូចជាពនាងនោះទេគាត់ហ្នឹងគឺជារាជសាមញ្ញអញ្ចឹងណាគាត់បាននិយាយថាស្វាគមន៍មកកាន់ខ្ទមដ៏កក់ក្ដៅរបស់គាត់ម្ដាយមូដាបានប្រាប់ផងដែរថាសូមឲ្យនាងទុកផ្ទះហ្នឹងដូចជាផ្ទះរបស់ខ្លួនទៅបន្ទាប់ពីអញ្ជើញឲ្យអង្គុយឲ្យស្រួលបួរហើយហ្នឹងក៏បានរៀបចំឲ្យកន្លែងគេងគាត់បានលួងលោមអារ៉ៃផងដែរថាកុំបារម្ភអីកូនប្រុសរបស់គាត់ប្រកាសជារកស្លាប់ឲ្យឃើញម្ដាយរបស់មូដាហ្នឹងក៏ជាមនុស្សចិត្តល្អព្រមទាំងកក់ក្ដៅផងដែរគាត់ក៏បានប្រាប់ថាគាត់នឹងទៅចម្អិនអាហារឲ្យអារ៉ៃញ៉ាំណាហើយអារ៉ៃក៏បានកលេចឃើញជញ្ជាំងហ្នឹងមានរូបគំនូរផងដែរ
យប់ឡើងនាងកេងគឺសបនអាក្រក់តែម្ដងព្រោះថានឹកអំពីបងស្រីទាំងអស់គ្នាហ្នឹងជាពិសេសហ្នឹងគឺបិតារបស់ខ្លួននាងក៏បានងើបមកមើលថាតើមូដាហ្នឹងពិតជាបានលួចស្លាប់របស់ខ្លួនមែនទេព្រោះថាវាចៃដន្យពេកបាត់ស្លាប់បែរជាជួបជាមួយនឹងមូដាទៅវិញនាងគិតថាបែរជាផែនការរបស់គេហើយក៏ប៉ុន្តែនៅពេលដែលអារ៉ៃងើបទៅមើលមូដាហ្នឹងគឺគាត់ហ្នឹងគេនៅខាងក្រៅដោយអត់ដឹងរឿងអីទាំងអស់អារ៉ៃក៏បានសំងំគេងទាំងយំណានៅឃើញអំពីព្រះបិតានៅឋានលើព្រមទាំងព្រះរាមស្រីៗទាំងអស់8អង្គហ្នឹងឯងព្រះបិតារបស់ពនាងអារ៉ៃហ្នឹងពិតជាបានឈឺចិត្តស្អិតប្រតិយខ្លាំងមែនតែនត្រង់ហ្នឹងគឺបានប្រឈួនតែម្ដងណាជាពិសេសហ្នឹងគឺប្រធានអង្គរៈបានទទួលកំហុសយ៉ាងណាក៏ដោយក៏ទ្រង់បានមានបន្ទូលផងដែរថាគេហ្នឹងគឺត្រូវតកែកំហុសទៅរកបុត្រីរបស់ទ្រង់មកវិញជាពិសេសហ្នឹងពនាងទាំងអស់បានប្រាប់ផងដែរថាសូមកុំបារម្ភអីប្រហែលជាម្ចាស់ប្អូនហ្នឹងអាចនឹងជួបបរិសុទ្ធណាល្អម្នាក់មើលថែក៏ដូចជាការពីពនាងជាមិនខានក៏ប៉ុន្តែព្រះអិនហ្នឹងគឺបានតបថាបុត្រីរបស់យើងគឺនៅក្មេងណាស់មិនចេះអ្វីទាំងអស់មិនដឹងថាតែបុត្រីរបស់យើងហ្នឹងពិបាកយ៉ាងណានោះទេទ្រង់បានចេញពរិយាជាថាដាច់ខាតត្រូវតែរើភ្នំខុងខេងហ្នឹងក៏ដោយត្រូវតែរកបុត្រីរបស់យើងឲ្យឃើញកលែកមកមើលព្រះនាងអារ៉ៃវិញហ្នឹងគឺទ្រង់បបាក់បតីមែនតើដោយសារ3ខែហើយគឺមិនអាចរកឃើញស្លាប់របស់ខ្លួនវិញបានណាអារ៉ៃក៏សង្កេតឃើញថាម៉ែកូនពីរនាក់ហ្នឹងគឺជាមនុស្សល្អផងដែរជាពិសេសហ្នឹងគឺស្រឡាញ់គ្នាទោះបីអារ៉ៃបានឃើញបែបហ្នឹងក៏ដោយក៏នាងមិនຕົកចិត្តមូដាទាំងស្រុងផងដែរព្រោះនាងគិតថាគេហ្នឹងប្រហែលជាលួចអញ្ចឹងណាអញ្ចឹងហើយមូដាបាននិយាយផងដែរថាគាត់នឹងព្យាយាមដើររកស្លាប់ហ្នឹងមូដាបានប្រាប់ម្ដាយផងដែរថាកុំភ្លេចយកអាហារថ្ងៃត្រង់ទៅឲ្យគាត់ផងព្រោះថាគាត់បានមកវិញនោះទេក្តានលើបែបហ្នឹងគឺបាននិយាយជាមួយសម្លាញ់ទាហ្នឹងថាពួកគេគូមានផែនការមួយគឺចង់ឲ្យព្រះនាងរបស់យើងហ្នឹងទៅជួបជាមួយនឹងមូដាហ្នឹងឯងដោយទាគឺបានទៅអុកឡុកឲ្យព្រះនាងរបស់យើងធ្វើការតែងខ្លួនតែម្ដងហើយយកអាហារទៅឲ្យមូដាផងដែរសត្វទាំងពីរហ្នឹងក៏បាននាំនាងទៅណាមូដាដែលកំពុងឲ្យជ្រុកសិនហ្នឹងអត់បានឃើញថាគឺជាព្រះនាងអារ៉ែងទេព្រោះថាស្លៀកពាក់ការបស់ម្ដាយគាត់អញ្ចឹងមូដាបានសួរថាតើអ្នកម៉ែយកអាហារថ្ងៃត្រង់មកឲ្យខ្ញុំហើយមែនទេសូមអ្នកម៉ែហ្នឹងហត់ទៅឲ្យខ្ញុំផឹកផងក៏ប៉ុន្តែទឹកហ្នឹងគឺជាទឹករបស់ម្ដាយមូដាដែលបានឲ្យទូស្រីរបស់យើងផឹកព្រោះថាជាទឹកឃ្មុំហើយកន្លែងហ្នឹងគេញាស់គ្នាមូដាហ្នឹងផឹកហើយបាននិយាយថាទឹកឃ្មុំហ្នឹងអញ្ចឹងហើយធ្វើឲ្យព្រះនាងហ្នឹងគឺបានសោយតែម្ដងហើយក៏បានយករឿងរ៉ាវទាំងអស់ហ្នឹងមកប្រាប់អ្នកម៉ែផងដែរព្រោះថាអារ៉ៃហ្នឹងគឺអត់ដឹងហៅម្ដាយរបស់មូដាបែបណាទេគឺហៅអ្នកម៉ែដូចគ្នាតែពិតទៅម្ដាយរបស់មូដាហ្នឹងគឺពេញចិត្តអារ៉ៃខ្លាំងមែនតែនគាត់ក៏បានយកកៅអៅដែលប្រឹងថាទុកឲ្យអាណាគាត់កុំភាសាស្រីគាត់ពាក់ហ្នឹងយកមកឲ្យអារ៉ៃផងដែរម៉ែរបស់ទូប្រុសបាននិយាយផងដែរថាឲ្យអារ៉ៃស្លៀកពាក់ទៅរងចាំដល់នាងរត់ស្លាប់ឃើញចាំដូរសម្លៀកបំពាក់វិញណាអារ៉ៃដំបូងបានបដិសេធក៏ប៉ុន្តែម្ដាយរបស់មូដាបាននិយាយផងដែរថាមូដាហ្នឹងអត់មានមិត្តស្រីទេមិនដឹងពេលណាបានរៀបការទេអញ្ចឹងហើយសូមអារ៉ៃហ្នឹងស្លៀកពាក់សិនទៅចោះពេលហ្នឹងយើងឃើញថាភ្លៀងខាងក្រៅគឺខ្លាំងមែនតែនប៉ុន្តែអារ៉ៃហ្នឹងគឺបានដូរសម្លៀកបំពាក់ដែលធ្វើឲ្យម្ដាយរបស់មូដាហ្នឹងបាននិយាយផងដែរគឺវាល្មមតែម្ដងណាហើយគាត់ក៏បានប្រាប់ផងដែរថាគ្រប់យ៉ាងដែលគាត់ធ្វើហ្នឹងគឺចង់ឲ្យពនាងត្រឡប់ទៅវិញឲ្យមានសេចក្តីសុខតែប៉ុណ្ណោះអារ៉ៃក៏បានធ្វើការអរគុណម្ដាយរបស់មូដាណាព្រោះថាស្រឡាញ់គាត់ដូចជាកូនបកៅអញ្ចឹងដោយសារភ្លៀងខ្លាំងពេកហ្នឹងគឺមូដាហ្នឹងក៏បានរៀបចំដើមឈើក៏ដូចជាដំណាំទាំងអស់ហ្នឹងណាគាត់ក៏បានព្យាយាមជួយដើមឈើព្រមទាំងទឹកចំនួនហ្នឹងផងដែរទេធីតារបស់យើងហ្នឹងគឺនៅមិនសក់ទេក៏បានទៅជួយគេអញ្ចឹងណាឃើញដៃរបស់ទូប្រុសយើងមានឈាមដៃរបស់គាត់បាននិយាយថាចងកណាត់រុំទៅប៉ុន្តែទូប្រុសហ្នឹងបាននិយាយផងដែរថាវាតិចតួចតែប៉ុណ្ណោះប៉ុន្តែអារ៉ែងគឺបានរុំរបួសឲ្យទូប្រុសរបស់យើងណាប្រធានអង្គរៈរបស់រាជវាំងហ្នឹងគឺបានដើរស្រែកហៅពនាងអារ៉ែងតែម្ដងស្របពេលដែលក្តានហ្នឹងគឺបានលឺអញ្ចឹងហើយវាក៏បានរត់មកសួរទាថាតើអារ៉ែងនៅឯណាទាបានប្រាប់ថាក្រែងគេនៅជាមួយនឹងសង្សាររបស់គេអីគឺជាមូដាហ្នឹងឯងបានប្រាប់ថាគាត់អត់មានពេលឆ្លោះជាមួយទាទេក៏ប៉ុន្តែឥឡូវហ្នឹងគឺប្រធានអង្គរៈមករកពនាងហើយអញ្ចឹងក៏បានសួរថាតើអារ៉ែងព្រមទាំងមូដានៅឯណាអញ្ចឹងណាទាហ្នឹងក៏បានរត់ទៅតាមទៅដល់យើងឃើញថាអារ៉ែងព្រមទាំងមូដាហ្នឹងគឺកំពុងតែគយគន់ទេសភាពព្រៃភ្នំអមជាមួយនឹងបទចម្រៀងនៅក្នុងរឿងផងដែរពួកគេហ្នឹងក៏បានដើរទៅកន្លែងមួយព្រះនាងអារ៉ៃហ្នឹងបាននិយាយផងដែរថាថ្មចន្លោះហ្នឹងគឺពិតជាស្អាតមែនតែនទូប្រុសហ្នឹងបានប្រាប់ផងដែរថានាងដឹងទេកន្លែងហ្នឹងគឺច្រកទ្វារបិសាចព្រមទាំងទេវតាព្រោះថានៅពេលដែលយើងដើរកាត់បានដឹងហើយមនុស្សណាគឺជាមនុស្សអាក្រក់ហើយនឹងមនុស្សល្អនោះប៉ុន្តែអារ៉ៃហ្នឹងគឺបានផ្លាត់មាត់ថាខ្លួនឯងហ្នឹងគឺបានប្រឡំធ្វើជាអ្នកម៉ែដើម្បីកុហកមូដាចំណែកឯមូដាហ្នឹងគឺបានលាក់ស្លាប់របស់គាត់អញ្ចឹងគាត់មិនចង់ដឹងការពិតនោះទេទូប្រុសហ្នឹងគឺបាននិយាយថាអូតាំងពីដើមហ្នឹងគឺអារ៉ៃហ្នឹងអត់ទុកចិត្តគាត់ទេគិតថាគាត់ហ្នឹងគឺជាអ្នកលួចស្លាប់របស់នាងរហូតមកអញ្ចឹងហើយមូដាបាននិយាយថាអូអញ្ចឹងយើងឆ្លងកាត់ទៅដើម្បីដឹងការពិតនេះជាហេតុផលដែលធ្វើឲ្យមូដាហ្នឹងចេះគិតក្នុងចិត្តណាថាការពិតទៅគេសង្ស័យលើខ្លួនអញ្ចឹងមិនល្អនោះទេគួរតែជំរាបឲ្យអស់ទៅហើយពនាងហ្នឹងក៏បានគិតក្នុងចិត្តផងដែរថាយើងមិនគួរនិយាយបែបហ្នឹងនោះទេបើសិនជាមិនមែនហ្នឹងទៅជាកំហុសរបស់យើងហើយនៅពេលដែលឆ្លងផុតចន្លោះថ្មហ្នឹងយើងឃើញថាវាគឺជាទេសភាពរបស់ភ្នំខុងខាំងទាំងមូលតែម្ដងពនាងគឺបានមានបន្ទូលថាផ្កាហ្នឹងពិតជាស្រស់ស្អាតមែនតែនហើយក៏អូបទៀតផងមូដាបាននិយាយផងដែរថាផ្កាទាំងអស់ហ្នឹងគឺស្អាតមិនស្មើនឹងពនាងអារ៉ៃនោះទេទីហ្នឹងចង់ចូលទៅរំខានដែរក៏ប៉ុន្តែក្តានខាត់រហូតអញ្ចឹងណាគឺបានតាមតែលួចមើលតួប្រុសស្រីរបស់យើងតែប៉ុណ្ណោះមូដាគឺបានប្រាប់អំពីកន្លែងគាត់កើតហើយក៏បានប្រាប់ផងដែរថាគាត់ហ្នឹងគឺចេះគូរូបអញ្ចឹងណាព្រោះថាអារ៉ៃក៏បានឃើញគំនូរនៅផ្ទះរបស់គាត់ផងដែរអារ៉ៃបាននិយាយថាដៃកាន់តែជាប់សោះហ្នឹងចេះគូគំនូរទៅវិញហើយពួកគេក៏បានសើចអញ្ចឹងណាប្រធានអង្គរៈរាជវាំងឋានលើហ្នឹងក៏បានលើសម្លេងហ្នឹងផងដែរប្រហែលថាជាសម្លេងរបស់ព្រះនាងអារ៉ៃប្រធានអង្គរៈហ្នឹងក៏បានចង់ចូលទៅជិតមើលថាពិតជាព្រះនាងអារ៉ៃមែនអត់ក៏ប៉ុន្តែសក្តានព្រម
ទាំងទៀតហ្នឹងគឺវាតាមមើលពីអ្នកនឹងរហូតដល់អញ្ចឹងហើយវាក៏បានឃើញថាអង្គរៈហ្នឹងគឺបានមកដល់ហើយដោយក្រានបាននិយាយថាយើងត្រូវតែរៀបរៀងគេនៅពេលដែលប្រធានអង្គរៈទៅចិត្តហ្នឹងបាននឹកឃើញថាពិតជាដូចពនាងអរ៉ៃខ្លាំងណាស់ជាពិសេសក្មេងប្រុសហ្នឹងដូចជាម្នាក់ដែលហាមគាត់មិនឲ្យគាត់ហ្នឹងបាញ់សក្តានអញ្ចឹងហើយក្តានហ្នឹងព្រមទាំងសត្វទាគឺបានបុកទម្លាក់គាត់ធ្លាក់ចូលទឹកបឹងតែម្ដងណាអរ៉ៃគឺចេះតែបាញ់កណាតពេលដែលម្ដាយរបស់មូដាបាននិយាយផងដែរថាហេតុអ្វីបានជាប្រកែកបែបហ្នឹងណាអ្នកម៉ែហ្នឹងគឺបានយកទឹកមកឲ្យផឹកព្រោះថាឃើញបែកញើសហត់ដែរនោះហើយអរ៉ៃបានតបផងដែរថាការងារទាំងអស់ហ្នឹងគឺនាងចេះតាំងពីនៅឋានលើឯណោះនាងបានប្រាប់ផងដែរថានាងពិតជាពេញចិត្តនៅការរស់នៅបែបហ្នឹងខ្លាំងមែនតើនាងអត់ចង់ទៅវិញអញ្ចឹងណាអ្នកម៉ែហ្នឹងបានសួរថាចង់បានទឹកខ្មុំផឹកទេក៏ប៉ុន្តែអរ៉ៃបាននិយាយថាគាត់មិនចង់បាននោះទេឥឡូវគាត់ដឹងហើយថាទឹកដែលបរិសុទ្ធបំផុតនៅពេលណាណាទោះបីជាមិនផឹកទឹកខ្មុំក៏ផ្អែមដែរគឺបកសម័យទៅវិញមូដាញ៉ាយគេនឹងឯងបាននិយាយថាទឹកខ្មុំហ្នឹងគឺផ្អែមចាញ់ទឹកដែលនាងយកទៅឲ្យគេផឹកជាទឹកធម្មតាតែប៉ុណ្ណោះអរ៉ៃបានប្រាប់ផងដែរថានាងគឺចង់រស់នៅផែនដីអញ្ចឹងហើយចង់ឲ្យម្ដាយហ្នឹងគឺបង្រៀនអំពីការរស់នៅណាអញ្ចឹងហើយគឺនាងបានរ៉ាប់រងថាទុកឲ្យនាងត្បាញវិញចង់ឲ្យអ្នកម៉ែសម្រាប់ទៅម្ដាយទូប្រុសហ្នឹងបានគិតក្នុងចិត្តថាមិនដឹងកូនប្រុសរបស់គាត់ហ្នឹងយល់អំពីចេតនារបស់ទូស័យយើងឬក៏អត់នោះទេប៉ុន្តែម្ដាយគាត់បាននិយាយថាយល់ល្អគឺឲ្យអរ៉ៃទៅបេះអាឡឹកវិញហើយកុំភ្លេចយកអាទុំមកណាអរ៉ៃក៏បានទៅដល់ចំការអាឡឹកហ្នឹងក៏ប៉ុន្តែអត់ឃើញទូប្រុសរបស់យើងទេព្រោះថាគាត់ហ្នឹងគឺចូលទៅក្នុងព្រៃជ្រៅទៀតណានាងក៏បាននិយាយផងដែរថាគេហ្នឹងគឺរឹងក្បាលមែនតើមិនព្រមនៅមកកន្លែងសោះអរ៉ៃហ្នឹងក៏បានបដិញ្ញាផងដែរថាថ្ងៃហ្នឹងនឹងត្រូវនិយាយច្បាស់ថាខ្លួនឯងហ្នឹងចង់នៅកន្លែងហ្នឹងមិនចង់ទៅឋានលើវិញណាតែអរ៉ៃតែមិនទាន់ដល់ផងហ្នឹងបែរជាលើសម្ដីរបស់មូដាព្រមទាំងប្រធានអង្គរៈឋានលើហ្នឹងជជែកគ្នាតែម្ដងណាដោយសួរថាតើគេស្គាល់គាត់អត់ទូប្រុសបាននិយាយថាគាត់ច្បាស់ជាស្គាល់អញ្ចឹងណាប្រធានអង្គរៈបានស្ដីឲ្យថាគេហ្នឹងគឺមានចេតនាលាក់ស្លាប់របស់ពនាងហើយបែរជាទុកពនាងអញ្ចឹងណាអញ្ចឹងឆាប់បកគោពនាងឲ្យគេវិញភ្លាមទៅមូដាបានតបថាលោកដឹងច្បាស់ម្ល៉េះហើយដើម្បីបានជាមកសួរខ្ញុំទៅវិញប្រធានអង្គរៈហ្នឹងគឺបាននិយាយថាឆាប់បាត់មាត់ស្អុយរបស់ឯងទៅមូដាហ្នឹងបានប្រាប់ផងដែរថាកុំពាក់ព័ន្ធជាមួយគាត់អីក៏មិនចង់រញ៉េរញ៉ៃជាមួយនោះទេប៉ុន្តែប្រធានអង្គរៈដូចជាវាងថាលើហ្នឹងខូចដែរណាក៏បានរករឿងវាយគ្នាជាមួយនឹងមូដាហ្នឹងឯងរហូតដល់ពនាងហ្នឹងគឺបានចេញមកខាត់តែម្ដងប្រធានអង្គរៈបាននិយាយថាតែពនាងនៅកន្លែងហ្នឹងធ្វើអ្វីកន្លែងហ្នឹងគឺកន្លែងថោកទាបអញ្ចឹងណាមិនសមនោះទេជាពិសេសហ្នឹងព្រះបិតាព្រមទាំងប្រឌៀនទាំងអស់គឺនឹកទ្រង់ខ្លាំងមែនតើជាហេតុធ្វើឲ្យអរ៉ៃហ្នឹងគឺបានយំសោកតែម្ដងហើយទូប្រុសហ្នឹងក៏បានដើរចូលទៅក្នុងព្រៃបន្តប្រធានអង្គរៈក៏បានទូថ្វាយផងដែរថាពនាងហ្នឹងគឺអាចយាងទៅជាមួយគាត់បានបើទោះបីជាអត់មានស្លាប់ក៏ដោយក៏ប៉ុន្តែពនាងហ្នឹងគឺបានប្រាប់ថាបាត់មាត់ទៅការពិតមូដាហ្នឹងគឺសង្ងំដីបបាក់ចិត្តដែរខ្លាចថាគេចាក់ចេញទៅវិញណាស្របពេលដែលឃើញទូស័យរបស់យើងហ្នឹងគឺរត់កាត់ព្រៃតែម្ដងធ្វើឲ្យគាត់ឆ្ងល់មែនតើហើយនាងក៏បានដួលមូដាបានសួរថាហេតុអ្វីបានជាអត់ត្រឡប់ទៅវិញជាមួយនឹងប្រធានអង្គរៈអញ្ចឹងឬមួយក៏អរ៉ៃមិនចង់ទៅឬមួយក៏ចង់រកស្លាប់នឹងឲ្យឃើញក៏ប៉ុន្តែពនាងបានមានបន្ទូលផងដែរថាគឺនាងមិនអាចចាក់ចោលគេបាននោះទេហើយណាមួយទៀតហ្នឹងគឺពនាងបានឈឺជើងទៅហើយដើរមករួចនោះឡើយអញ្ចឹងហើយទូប្រុសក៏បាននិយាយផងដែរថាពនាងហ្នឹងប្រហែលជាក្រិចជើងបាត់ទៅហើយចំណែកឯសក្តាននឹងទាហ្នឹងឃើញគេបីគ្នាអញ្ចឹងគឺថាសប្បាយចិត្តមែនតើមូដាក៏បានសួរផងដែរថាតើអរ៉ៃត្រឡប់ទៅឋានលើវិញរបៀបណាបើជើងឈឺបែបហ្នឹងនោះអរ៉ៃបានតបថានាងគឺចង់នៅកន្លែងហ្នឹងរហូតយ៉ាងណាក៏ដោយក៏ស្លាប់នឹងបាត់ទៅហើយណាមូដាបានសួរផងដែរថាតើអរ៉ៃពិតជានិយាយការពិតមែនទេមូដាបានសួរផងដែរថាតើនាងនៅតែជឿមែនទេថាគេហ្នឹងគឺជាអ្នកលួចស្លាប់របស់នាងព្រោះថាមនុស្សនៅលើភ្នំហ្នឹងសិតតែជាមនុស្សល្អដោយសារតែភ្នំនេះគឺរក្សាដោយធម្មជាតិជាពិសេសជាមនុស្សដែលបរិសុទ្ធខំធ្វើការទៅមានកិត្តិយសហើយថែមទាំងជាមនុស្សល្អទៀតផងអញ្ចឹងគឺមិនស្លាប់នោះទេមូដាបាននិយាយផងដែរថានាងពិតជាចង់រស់នៅកន្លែងហ្នឹងមែនទេអរ៉ៃបានប្រាប់ផងដែរថាគាត់ហ្នឹងគឺស្រឡាញ់ភ្នំហ្នឹងមែនតើគាត់ចង់នៅនឹងរហូតទៅណាក៏ប៉ុន្តែយ៉ាងណាក៏ដោយមូដាបាននិយាយថាគាត់ត្រូវតែរកស្លាប់នឹងឲ្យឃើញបើមិនអញ្ចឹងទេគេប្រកាសជាចោលគាត់ហ្នឹងគឺជាអ្នកដែលលួចស្លាប់នឹងរហូតទៅហើយអរ៉ៃបាននិយាយថាមិនបាច់ធ្វើអញ្ចឹងទេតើលោកខ្លាចអ្វីប៉ុន្តែទូប្រុសបាននិយាយថាគាត់ខ្លាចបំផុតហ្នឹងគឺទូស័យរបស់យើងគិតថាគាត់មិនមែនជាមនុស្សស្មោះត្រង់នឹងឯងបន្ទាប់មកអរ៉ៃបាននិយាយថាដាក់នាងចោះទៅកុំឲ្យគេឃើញអីហើយនាងក៏បាននិយាយថាជើងរបស់នាងអាចដើរបានហើយមូដាបាននិយាយផងដែរថាពិតជាមិនអីមែនទេមើលទៅគ្រប់យ៉ាងត្រូវរៀនបន្តទៀតអំពីការជឿទុកចិត្តលើមនុស្សនោះយប់ស្ងាត់មូដាក៏បានផ្លុំខ្លុយឡើងសំណោះសំណោកតែម្ដងណាដែលធ្វើឲ្យក្តាន់បានសួរទៅកាន់ទាផងដែរថាមើលទៅដូចជាកំសត់ម្ល៉េះទានឹងបានប្រាប់ថាមិនកំសត់មិនទៅព្រោះថាប្រធានអង្គរៈនឹងបានចោទថាគាត់នឹងគឺជាចៅនេះហើយជាហេតុផលដែលទូប្រុសរបស់យើងនឹងឈឺចិត្តណាសូម្បីតែគាត់ជាទានឹងក៏គាត់ឈឺចិត្តចំនួនដែរអញ្ចឹងហើយក្តាន់បានសារភាពថាគាត់នឹងគឺបានឃើញស្លាប់របស់ទូស្រីយើងហើយគាត់នឹងក៏ជាអ្នកដែលលួចផងដែរគាត់គ្រាន់តែចង់ជួយឲ្យទូប្រុសរបស់យើងនឹងបានជួបជាមួយពនាងតែប៉ុណ្ណោះទានឹងគឺសប្បាយចិត្តមែនតើបាននិយាយថាអូអញ្ចឹងល្អហើយឆាប់បកគោលឲ្យគេវិញទៅណាប៉ុន្តែក្តាន់បាននិយាយផងដែរថាក៏មិនអាចបកគោលបាននោះទេលើកលែងតែពនាងនឹងមានកូន3ឯណោះសាក់ក្តាន់បានគិតថាបើឲ្យស្លាប់ទៅវិញនឹងប្រកាសជាពនាងចាក់ចោលមូដានជាមិនខានអញ្ចឹងហើយក៏មិនអាចធ្វើបាននោះទេបើទោះបីទាបាននិយាយផងដែរថាអញ្ចឹងគេប្រកាសជាសង្ស័យអស់មួយជីវិតព្រឹកឡើងអរ៉ៃនឹងគឺបានស្លៀកសម្លៀកបំពាក់ពនាងព្រោះថាសម្លៀកបំពាក់របស់ខ្លួននឹងគឺអ្នកម៉ែរបស់មូដាបានបោកហាលហើយគាត់ក៏បានធានាថាតដងទឹកចំនួនអ្នកម៉ែនឹងទៅដល់កន្លែងដងទឹកនឹងគឺបាននឹកឃើញសម្ដីដែលតាហ៊ាននឹងបាននិយាយផងដែរថាព្រះបិតានឹងព្រមទាំងព្រាមគឺបានយំសោកនឹកពនាងណាអញ្ចឹងហើយក៏បាននឹកឃើញពនាងប្រាប់ថាឈប់ឲ្យនៅជាមួយនឹងមូដាទៅឆាប់ត្រឡប់មកវិញទៅប៉ុន្តែនាងគឺបាននិយាយថានាងមិនអាចធ្វើបាននោះទេសក្តាន
បានព្រមទាំងសត្វទាហ្នឹងគឺបានអូននាងតទៅទៀតដើម្បីទៅរកស្លាប់នឹងឯងអារ៉ៃបានឃើញស្លាប់ភ្លាមគឺសប្បាយចិត្តមែនតើនាងបាននិយាយថាទីបំផុតគឺរកឃើញហើយអារ៉ៃក៏បានដឹងផងដែរថាសត្វក្តាន់ហ្នឹងគឺជាអ្នកលាក់តែប៉ុណ្ណោះម្ដាយរបស់មូដាហ្នឹងគឺបានមករកអារ៉ៃក៏ប៉ុន្តែអត់ឃើញអារ៉ៃទេនៅកន្លែងដងទឹកហ្នឹងម្ដាយរបស់មូដាបាននិយាយផងដែរថាមើលទៅអារ៉ៃប្រហែលជាត្រឡប់ទៅវិញជាមួយនឹងប្រធានអង្គរៈបាត់ទៅហើយមើលទៅនោះគាត់បានខូចចិត្តឡើងសឹកទឹកភ្នែកតែម្ដងហើយបាននិយាយថាអញ្ចឹងតាបានជាអារ៉ៃហ្នឹងស្លៀកពាក់កៅអៅពនាងហើយឆាប់ចាក់ចេញមកគាត់ស្អែកបំផុតហ្នឹងគឺមិនបានលានាងនឹងឯងមូដាបានដើរពីក្រោយប្រាប់ថាឲ្យអារ៉ៃហ្នឹងយកអាហារថ្ងៃត្រង់ឲ្យគាត់ផងប៉ុន្តែមើលទៅម្ដាយរបស់គាត់ហ្នឹងគឺអត់មានព្រលឹងក្នុងខ្លួនអញ្ចឹងណាចាក់ទឹកខុសពីងតែម្ដងមូដាបានសួរថាមានរឿងអីកើតឡើងអ្នកម៉ែតើអារ៉ៃនៅឯណាម៉ែគាត់ហ្នឹងបានប្រាប់ផងដែរថាគាត់មិនដឹងនោះទេព្រោះថាមកដល់កន្លែងហ្នឹងគឺអត់ឃើញនាងអញ្ចឹងណាពីព្រលឹមមកហ្នឹងគឺបញ្ញាប់ចាក់ចេញពីផ្ទះប៉ុន្តែអារ៉ៃហ្នឹងគឺមកជាមួយក្តានព្រមទាំងទាយ៉ាងសប្បាយចិត្តតែម្ដងដល់និយាយថានាងគឺរកឃើញស្លាប់របស់នាងហើយពេលហ្នឹងក៏លើបែបហ្នឹងគឺម្ដាយរបស់មូដាហ្នឹងគឺបានធ្លាក់អីវ៉ាន់ដងទឹកហ្នឹងតែម្ដងម្ដាយមូដាហ្នឹងបាននិយាយថាអូជួយអបអរផងព្រោះថារកយូរទៅហើយហ្នឹងតែមិនឃើញណាអញ្ចឹងអាចត្រឡប់ទៅវិញបានហើយក៏ប៉ុន្តែពនាងហ្នឹងបានតបផងដែរថាបើសិនជាគាត់រកមិនឃើញទេហ្នឹងគាត់ប្រកាសជាយកច្រឡំអស់មកជីវិតម្ដាយមូដាហ្នឹងគឺបាននិយាយថាគាត់ពិតជាសប្បាយចិត្តចំនួនពនាងមែនក៏ប៉ុន្តែគាត់យំអញ្ចឹងណានៅពេលដែលលើថានាងនឹងអាចចាក់ចេញអារ៉ៃបាននិយាយថាមូលហេតុដែលគាត់រំភើបហ្នឹងគឺចង់សុំទោសទៅកាន់ទូប្រុសរបស់យើងដែលចោទប្រកាន់ថាគ្នាលួចនឹងឯងមូដាហ្នឹងគឺបានហុចស្លាប់ទៅឲ្យនាងទាំងសក់ក៏ក្រោះថាឲ្យនាងកាន់តែជាប់ទៅកុំឲ្យរបូតទៀតបើមិនអញ្ចឹងហ្នឹងគឺពិបាករកជាមិនខានប៉ុន្តែគាត់ក៏បានចាក់ចេញទៅទាំងដែរអារ៉ៃនាងបានយំស្រែកថាព្រះបិតាខ្ញុំហ្នឹងគឺមិនចង់ចាក់ចេញទៅវិញនោះទេហើយម្ដាយរបស់មូដាបាននិយាយថាបើសិនជាចង់នៅក៏នៅទៅបើសិនជាចង់ទៅហ្នឹងក៏គាត់មិនហាមឃាត់ដែរអញ្ចឹងហើយអ្នកម៉ែរបស់មូដាហ្នឹងក៏បានចេញទៅវិញស្របពេលដែលប្រធានអង្គរៈហ្នឹងគឺបានយកស្លាប់របស់ពនាងមកចាប់ពនាងទៅតែម្ដងណាពេលហ្នឹងអញ្ចឹងហើយទាំងម៉ែទាំងកូនហ្នឹងគឺអត់អាចឃាត់ពនាងបាននោះទេព្រោះថាប្រធានអង្គរៈហ្នឹងគេមានយុទ្ធសាស្ត្រដើម្បីអូសទាញទៅណាពនាងអារ៉ៃហ្នឹងគឺទៅដល់ឋានលើវិញជាប់ឃុំឃាំងតែម្ដងណាអញ្ចឹងយំសោកបោកប្រានប្រធានអង្គរៈហ្នឹងគេបានមកប្រាប់ផងដែរថាព្រះបិតាហ្នឹងគឺឲ្យសរសេរសម្បត្តិអំពីការខុសឆ្គងរបស់ខ្លួនហើយដើម្បីកែនៅទូកំហុសហ្នឹងគាត់ប្រកាសជារកបត្រាណាល្អម្នាក់ដើម្បីរៀបអភិសេកជាមួយប៉ុន្តែពនាងរបស់យើងហ្នឹងបានតបយ៉ាងខ្លីថាឆាប់ចាក់ចេញពីកន្លែងមុខគាត់ទៅគាត់មិនចង់ស្ដាប់លើទាំងអស់ហ្នឹងទេព្រោះថាប្រធានអង្គរៈហ្នឹងបានអួតផងដែរថាកូនប្រុសរបស់គាត់ហ្នឹងស័ក្តិសមបំផុតណាព្រះរាមរបស់ពនាងហ្នឹងគឺបានចូលមកសួរសុខទុក្ខត្រង់ដោយមានបន្ទូលថាតើពនាងរស់នៅបែបណានៅខាងក្រោមនោះព្រោះថាអត់មានអ្នកទុកចិត្តបាននោះទេក៏ប៉ុន្តែពនាងបានតបផងដែរថាប្រកាសជាមានព្រះនាងអារ៉ៃបានតបផងដែរថាទ្រង់បានជួបមនុស្សល្អយ៉ាងច្រើនទុកនាងដូចជាកូនបង្រៀនអំពីការរស់នៅជាពិសេសហ្នឹងគឺតួប្រុសរបស់យើងបានមើលថែនាងល្អបំផុតអញ្ចឹងហើយពនាងអារ៉ៃរបស់យើងហ្នឹងគឺយំសុកសួររហូតអញ្ចឹងណាចង់ជួបជាមួយនឹងមូដានឹងឯងមូដាគឺនឹកអារ៉ៃខ្លាំងមែនតើយប់ឡើងក៏បានផ្លុំខ្លុយយ៉ាងកំសត់ដែលធ្វើឲ្យក្តាមព្រមទាំងទានហ្នឹងគឺបានពិភាក្សាគ្នាថាពិតជាគួរឲ្យណាត់គូស្នេហ៍គេខ្លាំងមែនតើកំពុងអដីក្នុងព្រៃហ្នឹងទាក៏បានលើនៅសំឡេងដែលគេដងទឹកផងដែរក្តាមបាននិយាយថាវាគឺជាធុងទឹកមាសពីឋានលើមកពេលយប់គេប្រកាសជាទម្លាក់មកដើម្បីដងទឹកទាវាបាននិយាយថាវាចង់សងគុណទៅកាន់ម្ដាយរបស់មូដាខ្លាំងមែនតើព្រោះថាវានឹងអត់មានម៉ែឪទេត្រូវម្ដាយរបស់មូដាហ្នឹងយកមកចិញ្ចឹមតាំងពីទូចតែម្ដងណាវាក៏បានសម្រេចចិត្តថាវានឹងចុះទៅក្នុងធុងទឹកមាសនេះដើម្បីឡើងទៅរកអារ៉ៃនៅឋានលើទានឹងបាននិយាយប្រាប់ផងដែរថាគេនឹងទៅឋានលើដើម្បីនាំអារ៉ៃហ្នឹងត្រឡប់មកវិញបើទោះបីជាគេនឹងជួបគ្រោះថ្នាក់ក៏ដោយបន្ទាប់ពីការសម្រេចចិត្តហើយហ្នឹងទាក៏បានចុះទៅក្នុងបឹងហ្នឹងដើម្បីទៅតាមធុងមាសហ្នឹងណាទៅដល់ឋានលើភ្លាមហ្នឹងវាក៏បានជួបជាមួយនឹងវងក្រសាហើយទាក៏បានសួរថាតើពនាងអារ៉ៃនៅកន្លែងណាដោយសារអ្នកយាមទាំងអស់ហ្នឹងគឺកំពុងតែលងសម្រស់ជាមួយទេពធីតាផ្សេងៗកំពុងតែស្រង់ទឹកអញ្ចឹងហើយទាក៏បានមានឱកាសជួបជាមួយអារ៉ៃណាអារ៉ៃក៏នៅឃើញទាភ្លាមហ្នឹងគឺយំសឹកសួរខ្លាំងមែនតើព្រោះថាចង់ជួបជាមួយនឹងមូដាណាទាហ្នឹងគឺវាបានស្រែកកោកកាក់ពេញហ្នឹងធ្វើឲ្យអ្នកយាមបានមកសួរផងដែរថាតើពនាងមានការអីមែនទេក៏ប៉ុន្តែអារ៉ៃបានតបផងដែរថាគាត់អត់មានការអីនោះទេអញ្ចឹងហើយអារ៉ៃហ្នឹងគឺយំរហូតអញ្ចឹងណាហើយនាងក៏បានសរសេរសម្បត្តិមួយផងដែរដើម្បីឲ្យទារបស់យើងយកមកកាន់មូដានាងបាននិយាយថាសំណប់ចិត្តខ្ញុំដូចជាសត្វដែលនៅក្នុងទ្រុងអញ្ចឹងឥឡូវហ្នឹងគឺមិនអាចទៅណាបាននោះទេក៏ប៉ុន្តែក្តីស្រឡាញ់ព្រមទាំងស្នេហាហ្នឹងគឺវាបានដកជាប់បេះដូងតែម្ដងព្រះនាងគឺមិនអាចបំភ្លេចអំពីទឹកចិត្តអ្នកម៉ែព្រមទាំងក្តីស្នេហារបស់ខ្លួនទៅកាន់ទូប្រុសរបស់យើងនោះទេហើយនាងក៏បានសន់កុំឲ្យទូប្រុសរបស់យើងហ្នឹងបំភ្លេចនាងផងដែរជាពិសេសហ្នឹងគឺភ្នំខុងខាំងតែម្ដងទាំងមូដាព្រមទាំងម្ដាយហ្នឹងគឺអានហើយគឺទឹកភ្នែកអលីអលងណាជាពិសេសហ្នឹងគឺមូដាក៏បានសញ្ជឹងគិតក៏ដូចជាសម្រាប់ចិត្តមកប្រាប់ម្ដាយវិញផងដែរថាគាត់គឺដាច់ខាតត្រូវតាមអារ៉ៃដើម្បីត្រឡប់មកវិញម្ដាយរបស់គាត់បាននិយាយថាអញ្ចឹងបានសំជាកូនប្រុសរបស់គាត់ព្រោះថាបើស្រឡាញ់អារ៉ៃហ្នឹងគួរតាមរកនាងទៅព្រោះថានាងក៏ស្រឡាញ់កូនខ្លាំងណាស់ដែរបន្ទាប់មកម្ដាយរបស់គាត់ហ្នឹងក៏បានបកគលអាវឈុតថ្មីមួយដែលនិយាយថាយ៉ាងណាក៏ដោយទៅជួបស្ដេចឋានលើហ្នឹងគួរតែស្លៀកពាក់ឲ្យបានសមរម្យណាជាពិសេសគាត់ក៏បានបកគលនៅខ្លុយទឹកមួយផងដែរដែលនិយាយថាបើសិនជាមានឧបសគ្គអីហ្នឹងខ្លុយទឹកហ្នឹងគឺអាចជួយការពារគេបានហើយឋានលើទាំងមូលសុខចិត្តដងទឹកពីឋានក្រោមទៅនេះអញ្ចឹងហើយអង្គររាជវាំងគេបាននិយាយថាដល់ពេលត្រូវពនាងហ្នឹងស្រង់ទឹកហើយមិនឃើញទឹកមកសោះអញ្ចឹងណាដោយសារកម្មករដងទឹកហ្នឹងគឺគេបាននិយាយថាវាធ្ងន់ខុសពីប្រក្រតីធ្វើឲ្យអង្គរៈហ្នឹងគឺបានទទួលថ្វាយព្រះរាជាថាពិតជាមានអ្វីប្លែកហើយព្រោះថាមិនដូចលើកមុននោះទេបន្ទាប់ពីប្រធានអង្គរៈសង្កេតឃើញថាជាតួប្រុសនៅក្នុងធុងទឹកមាសហ្នឹងគឺបានទទួលថ្វាយព្រះរាជាអញ្ចឹងហើយព្រះរាជាគឺបានប្រាប់ថាសម្រាប់គេចោល
ទៅណាព្រះអនអត់ទាន់ដឹងថាណាក៏កុំភាសាហ្នឹងគឺខ្លាំងប៉ុណ្ណានោះទេបន្ទាប់ពីបញ្ជាហើយហ្នឹងយើងឃើញថាប្រធានអង្គរៈប្រយុទ្ធអត់ឈ្នះនោះទេព្រោះថាមូដាហ្នឹងគឺគាត់ក្លាហានថែមទាំងមានខ្លុយទឹកនឹងទៀតផងនោះធ្វើឲ្យព្រះអនហ្នឹងក៏បានមើលឃើញផងដែរបន្ទាប់មកទ្រង់គឺបានបញ្ឈប់ភ្លាមថាឆាប់អញ្ជើញគេហ្នឹងឲ្យចូលព្រះរាជវាំងទៅយើងចង់ជួបគេដោយផ្ទាល់ព្រោះថាព្រះអន្តរីហ្នឹងបានគិតដែរថាមនុស្សដែលស័ក្តិសមជាមួយនឹងអារ៉ៃហ្នឹងគឺមានតែបរិបទដែលក្លាហានបែបហ្នឹងព្រមទាំងមានសមត្ថភាពបៃតាពនាងអារ៉ៃហ្នឹងគឺបានគិតថាបរិសម្នាក់ហ្នឹងស័ក្តិសមជាមួយនឹងបុត្រីរបស់ទ្រង់ដូច្នេះហើយគួរតែខាត់ឲ្យគេនៅឋានលើអញ្ចឹងណាស្របពេលដែលប្រធានអង្គរៈហ្នឹងគេបានចូលគាត់ផងដែរហើយនិយាយថាបរិសម្នាក់ហ្នឹងគឺមិនស័ក្តិសមឲ្យស្វាគមន៍នោះទេព្រោះថាគេជាមនុស្សលោកធម្មតាអញ្ចឹងណាព្រះរាជាបានមានបន្ទូលតបថាលោកមកនិយាយស្អីគួរប្រយ័ត្នតិចទៅព្រោះថាយ៉ាងណាក៏ដោយគេហ្នឹងគឺជាមនុស្សដែលមានសមត្ថភាពជាពិសេសគឺទ្រង់បានបង្ហាញអំពីចេតនារបស់ទ្រង់ហ្នឹងគឺពេញចិត្តតែម្ដងណាបន្ទាប់ពីទូពលរបស់យើងបានចូលគាល់ហើយហ្នឹងឃើញថាទ្រង់ក៏បានស្វាគមន៍ព្រមទាំងសួរអំពីអារម្មណ៍របស់មូដាណាមូដាហ្នឹងក៏បាននិយាយផងដែរថាឋានសួគ៌ហ្នឹងពិតជាស្រស់ស្អាតមែនតែនក៏ប៉ុន្តែគាត់ហ្នឹងគឺស្រឡាញ់អារ៉ៃខ្លាំងណាស់មូដាគឺបាននិយាយអំពីក្តីស្រឡាញ់របស់ខ្លួនថាបើអត់ស្រឡាញ់ទេមិនមែនពុះពៀគ្រប់ឧបសគ្គដើម្បីមកយកនាងនោះទេអញ្ចឹងហើយគឺគាត់ហ្នឹងបានសុំឲ្យព្រះរាជាហ្នឹងសន្តោសមេត្តារៀបអភិសេកឲ្យគាត់ណាហើយក៏បានស្នើសុំដើម្បីនាំកូនស្រីរបស់ព្រះរាជាហ្នឹងទៅរស់នៅក្នុងខុងខេងវិញព្រះអន្តរាជហ្នឹងគឺបានយកព្រមតែម្ដងនៅសំណើរបស់ទូប្រុសរបស់យើងអញ្ចឹងហើយមូដាគឺអត់មានអ្វីក្រៅពីពាក្យអរគុណណាព្រមទាំងសន្យាមើលថែបុត្រីរបស់ព្រះរាជាហ្នឹងយ៉ាងល្អបំផុតទៀតផងព្រះរាជាហ្នឹងគឺបានតបទៅវិញផងដែរថាគ្រាន់តែគិតដល់ថ្ងៃបែកគ្នាហ្នឹងគឺទ្រង់សោកសៅតែម្ដងព្រោះថាមូដាហ្នឹងគឺបានស្នើសុំទៅរៀបការនៅក្នុងខុងខេងទេប៉ុន្តែព្រះអិនហ្នឹងគឺចង់ឲ្យរៀបអភិសេកនៅឋានលើរាជាបានមានបន្ទូលបន្តផងដែរថាទ្រង់ដឹងមកទូប្រុសរបស់យើងនឹងប្រកែកគូរូបមែនតែនដូច្នេះហើយគឺទ្រង់ចង់ឲ្យគេគូទេសភាពភ្នំខុងខេងហ្នឹងណាតើគេត្រូវការទៅកលេចមើលអត់ក៏ប៉ុន្តែទូប្រុសហ្នឹងបានប្រាប់ថាទេសភាពរបស់ភ្នំខុងខេងទាំងមូលហ្នឹងគឺបានដកចាប់នៅក្នុងបេះដូងរបស់គាត់ទៅហើយមិនបាច់កលេចមើលហ្នឹងក៏គាត់អាចគូបានដែរអញ្ចឹងហើយព្រះរាជាគឺបានឲ្យគេរៀបចំដើម្បីឲ្យទូប្រុសរបស់យើងហ្នឹងគូរូបមកផ្ទាំងធំតែម្ដងណាបន្ទាប់ពីទូប្រុសរបស់យើងគូវាហើយហ្នឹងយើងឃើញថាពិតជាស្រស់ស្អាតមែនតែនជាពិសេសហ្នឹងគឺដូចទេសភាពបេះបិទតែម្ដងសូម្បីតែព្រាមរបស់ពនាងអារ៉ៃទាំងអស់ហ្នឹងគឺបានមានបន្ទូលថាវាពិតជាដូចមែនតែនក៏អាណិតឃើញហ្នឹងចង់ទៅកសាលទៀតហើយព្រះរាជាហ្នឹងបាននិយាយថាទឹកដៃគូហ្នឹងពិតជាស្រស់ស្អាតខ្លាំងមែនតែនអញ្ចឹងគាត់ហ្នឹងក៏បានយកព្រមថាឲ្យគេរៀបចំដើម្បីចុះទៅក្រោមវិញណាធានអង្គររាជវាំងក្បែរហ្នឹងក៏លើថាប្រអិនហ្នឹងគឺបានលើពនាងអារ៉ៃឲ្យទៅគេហ្នឹងគឺឡើងចំណែនតែម្ដងក្នុងចិត្តនោះបន្ទាប់ពីយកព្រមឲ្យទូប្រុសរបស់យើងសម្រាប់ដើម្បីចាំចុះទៅឋានក្រោមវិញហ្នឹងគឺយប់ឡើងព្រះអន្តរាជហ្នឹងគឺបានប្រើសិលហើយយករូបគំនូរទាំងអស់ហ្នឹងឲ្យប្រែក្លាយទៅជាភ្នំពិតៗនៅលើឋានលើហ្នឹងតែម្ដងប្រធានអង្គរៈហ្នឹងគឺទូថ្វាយរបៀបយកចិត្តព្រះរាជាណាថាអូពិតជាអស្ចារ្យខ្លាំងមែនតើដោយសារតែផែនការរបស់ព្រះរាជាធ្វើឲ្យភ្នំខុងខេងហ្នឹងនៅលើឋានលើតែម្ដងព្រះរាជាហ្នឹងបានតបថាឆាប់បិទមាត់ទៅបើសិនជាផែនការរបស់ទ្រង់រលាយគេនឹងត្រូវមានទោសព្រះរាជាបានមានបន្ទូលបន្តផងដែរថាទ្រង់គាត់នៅចង់ឲ្យបុត្រីរបស់ទ្រង់ព្រមទាំងទូប្រុសរបស់យើងនៅជាមួយទ្រង់តែប៉ុណ្ណោះហើយទ្រង់នឹងផ្ទេររាជបល្ល័ង្កបន្តណាកាន់តែលើបែបហ្នឹងប្រធានអង្គរៈកាន់តែចំណែនទៀតទៅហើយពេលហ្នឹងទូប្រុសគឺបានចូលមកគាល់ផងដែរថាចង់ទូថ្វាយលាទៅវិញណាព្រោះថាបបៃតាហ្នឹងគឺបានសន្យាហើយឲ្យខ្លួនឯងហ្នឹងចុះទៅក្រៅវិញជាមួយពនាងអារ៉ៃនោះព្រះរាជាហ្នឹងបានតបថាយើងជាស្ដេចប្រកាសជាមិនលេបសម្ដីនោះទេប៉ុន្តែដើម្បីរងចាំពនាងអារ៉ៃហ្នឹងយើងគួរដើរទៅខាងយ៉ហ្នឹងសិនទៅមូដាហ្នឹងក៏បានបដិសេធដែរព្រោះថាមើលទៅដូចជាប្រអិនហ្នឹងយកព្រមគ្រប់យ៉ាងទៅហើយដែលកាត់ទៅដល់យ៉ខាងមុខហ្នឹងយើងឃើញថាទ្រព្យសម្បត្តិក៏ដូចជាគ្រឿងតាក់ហ្នឹងច្រើនមែនតែនក៏ប៉ុន្តែមូដាហ្នឹងគឺអត់ខ្វល់អំពីទ្រព្យសម្បត្តិព្រមទាំងកែវកងទាំងអស់ហ្នឹងទេមូដាហ្នឹងគឺតបយ៉ាងខ្លីថាបើទោះបីជាគាត់អត់មានគ្រឿងទាំងអស់ហ្នឹងក៏គាត់អាចធ្វើឲ្យពនាងអារ៉ៃហ្នឹងសប្បាយចិត្តអស់មួយជីវិតដែរបន្ទាប់ពីទៅដល់យ៉មកហ្នឹងយើងឃើញថាជាភ្នំនឹងឯងដែលធ្វើឲ្យទូប្រុសហ្នឹងភ្ញាក់ផ្អើលមែនតែនរាជាបានទូលថាទ្រង់បានដឹងផងដែរថាមូដាណាប្រកាសជានឹកភ្នំរបស់ខ្លួនបានជាទ្រង់ហ្នឹងជប់ឲ្យបែបហ្នឹងណាព្រះបិតាពនាងអារ៉ៃហ្នឹងក៏បានទូលអំពីចេតនារបស់ទ្រង់ផងដែរថាទ្រង់គឺចង់ឲ្យមូដាព្រមទាំងអារ៉ៃហ្នឹងគឺស្នាក់នៅឋានលើនឹងឯងជាមួយទ្រង់ព្រះរាជាហ្នឹងគឺជឿជាក់ថាពនាងអារ៉ៃក៏មិនចង់ចាក់ចែងអំពីទ្រង់ផងដែរអញ្ចឹងបើមានភ្នំនៅលើហ្នឹងណាទាំងអស់គ្នាជុំគ្នាអញ្ចឹងណាក៏ប៉ុន្តែមូដាហ្នឹងគឺបានខឹងតែម្ដងគាត់បានទូលថ្វាយថាគាត់ហ្នឹងពិតជាស្រឡាញ់ភ្នំខុងខេងហ្នឹងខ្លាំងមែនតែនបើទោះបីជាត្រូវផ្លាស់ប្ដូរដល់ជីវិតក៏ដោយអញ្ចឹងបើសិនជាឲ្យគាត់ជ្រើសរើសហ្នឹងគាត់សុខចិត្តអត់យកពនាងអារ៉ៃទេយកភ្នំហ្នឹងវិញស្របពេលដែលគាត់ហ្នឹងគឺបានដាក់ទៅឲ្យគេបើកទ្វារក៏ប៉ុន្តែបើសិនជាអត់មានបញ្ជាអំពីព្រះរាជាទេគឺមិនអាចបើកទ្វារសល់នឹងបាននោះឡើយអញ្ចឹងហើយហ្នឹងទូប្រុសរបស់យើងអត់ខ្វល់អំពីពនាងអារ៉ៃស្រ័យហៅទេមូដាហ្នឹងគឺបានបង្ហាញអំពីភាពក្លាហានរបស់គាត់មិនថាប្រើសិលឬក៏មានអ្វីនោះទេគាត់ត្រូវតែបន្តដំណើរទៅមុខអញ្ចឹងហើយការប្រើសិលរបស់ព្រះអន្តរាជហ្នឹងធ្វើឲ្យភ្នែករបស់គាត់ឈឺតែម្ដងហើយដោយសារតែការប្រើសិលហ្នឹងធ្វើឲ្យមូដាហ្នឹងបានកលេចឃើញភ្នំខុងខេងរបស់គាត់ហ្នឹងត្រូវវិនិច្ឆ័យតែម្ដងណាម្ដាយរបស់គាត់ក៏ត្រូវស្លាប់ផងដែរអញ្ចឹងហើយគាត់ក៏បានដួលសន្លប់ទៅព្រះរាជាហ្នឹងក៏បានគិតក្នុងបតីផងដែរថាមិនអាចទុកទូប្រុសហ្នឹងនៅឋានលើបាននោះទេព្រោះថាគេហ្នឹងមិនមែនជាក្មេងប្រុសលោភលន់ថែមទាំងជាមនុស្សដែលក្លាហានចិត្តល្អទៀតផងប្រធានអង្គររាជវាំងដែលមានបំណងអាក្រក់សត្វទៅហើយហ្នឹងគឺចំណែនទូប្រុសខ្លាំងនោះក៏បាននឹកឃើញថាសារនេះគួរតែចាត់ការគេទៅដើម្បីឲ្យកូនប្រុសរបស់ខ្លួនបានរៀបការជាមួយពនាងអារ៉ៃណាមួយទៀតបំណងព្រះរាជាហ្នឹងក៏មិនអាចរក្សាគេឲ្យនៅឋានលើបានដែរអញ្ចឹងហើយហ្នឹងគាត់ក៏បានយកថ្នាំពុតរបស់គាត់ហ្នឹងហើយគាត់ក៏បានដើរមកបន្ទប់មូដាសម្រាប់នឹងឯងស្របពេលដែលអ្នកបម្រើរបស់អារ៉ៃហ្នឹងក៏បានមកដល់ផងដែរអ្នកបម្រើរបស់ពនាងអារ៉ៃហ្នឹងក៏បានលួចមើល
ថាឃើញប្រធានអង្គរៈនឹងប្រាថ្នាពលលើខ្លោយនឹងផងដែរមូដានឹងគឺបានសបិនឃើញថាម្ដាយរបស់ខ្លួនស្ដីឲ្យគាត់យ៉ាងខ្លាំងថាគាត់ទៅយកខ្លោយទៅនឹងដើម្បីផ្លុំឲ្យភ្នំនឹងបាត់អំពីឋានលើភ្លាមទៅព្រោះគាត់នឹងគឺបានធ្វើខុសអំពីការសន្យាថែរក្សាភ្នំមួយនោះហើយអញ្ចឹងហើយមូដាក៏អត់ដឹងខ្លួនភ្លាមគឺបានកញ្ឆក់ខ្លោយនឹងមកតែម្ដងដើម្បីផ្លុំណាអារ៉ៃលើបែបហ្នឹងក៏បានមកខាត់ឲ្យប្រាប់ថាខ្លោយនឹងគឺមានថ្នាំពុលក៏ប៉ុន្តែមូដានឹងបានតបទៅវិញផងដែរថាគាត់គឺមិនអាចទុកភ្នំខំខែនៅលើឋានលើបាននោះទេបើទោះបីជាគាត់ត្រូវស្លាប់អញ្ចឹងហើយមូដាគឺបានព្យាយាមផ្លុំរហូតដល់ភ្នំហ្នឹងគឺអលេបាត់តែម្ដងណាហើយក៏បានដួលស្លាប់ទៅជាពិសេសហ្នឹងគឺខ្លោយរបស់គាត់មានថ្នាំពុលបែបហ្នឹងធ្វើឲ្យព្រះរាជាមកដល់គឺទ្រង់បន្ទោសអង្គឯងថាមិនគួរខាត់គេណាធ្វើឲ្យគេសុកចិត្តយកជីវិតមកបន្ថយបែបហ្នឹងព្រះរាជាគឺមានចម្ងល់ធំបំផុតថានរណាគេគឺជាអ្នកដែលប្រាថ្នាដើម្បីចង់សម្លាប់មូដាទៅព្រោះថាទ្រង់អត់មានចេតនាបែបហ្នឹងនោះទេធានអង្គរៈហ្នឹងបានចូលគាល់ព្រះរាជាថាតើមានរឿងអ្វីកើតឡើងព្រោះថាគេហ្នឹងរវល់មកប្រាក់ទៅហើយនោះព្រះរាជាហ្នឹងគឺបាននិយាយអំពីរឿងដែលមូដាហ្នឹងត្រូវថ្នាំពុលដោយសារខ្លោយទៅនឹងឯងព្រះរាជាក៏បានចេញរាជបញ្ជាថាឆាប់ស្វែងរកអ្នកណាគេដែលជាអ្នកប្រាថ្នាហ្នឹងប្រធានអង្គរៈក៏បានទទួលសារភាពថាខ្លួនឯងគឺជាអ្នកធ្វើព្រោះថាខ្លួនឯងហ្នឹងចង់ធ្វើជំនួសព្រះរាជាតែប៉ុណ្ណោះប៉ុន្តែមានអ្នកព្រះរាជាហ្នឹងគឺបានបញ្ជាឲ្យគេដាក់ទោសរបស់គាត់ហ្នឹងមកជីវិតតែម្ដងព្រះរាជាហ្នឹងគឺបានយាងមកមើលអារ៉ែងកំពុងព្រះកន្សែងនឹងឯងដោយព្រះរាជាហ្នឹងបានមានបន្ទូលផងដែរថាមើលទៅគេមិនអាចសង្គ្រោះមូដាបាននោះទេប្រកាសជាស្លាប់អញ្ចឹងណាព្រះនាងហ្នឹងគឺបានលុបជង្គង់វល់ថាបើសិនជាមូដាស្លាប់មែនសូមឲ្យនាងហ្នឹងយកសាកសពរបស់គេទៅភ្នំខុងខេងវិញព្រោះថាវាជាបំណងរបស់មូដាអញ្ចឹងណាហើយមួយទៀតហ្នឹងគឺអនុញ្ញាតឲ្យនាងហ្នឹងប្រាថ្នាពុតដើម្បីសម្លាប់ខ្លួនទៅព្រោះនាងបានប្រាប់ថានាងមិនអាចរស់នៅបានដោយគ្មានមូដានោះទេព្រះរាជាបានបញ្ជាក់ថាបុត្រីពិតជាធ្វើបាននឹងមែនទេក៏ប៉ុន្តែទ្រង់គឺសាកចិត្តទេទ្រង់បានមានបន្ទូលថាកុំបារម្ភអីយើងបានបញ្ជាឲ្យគេយកថ្នាំទៅមកឲ្យគេហើយគេប្រកាសជាផឹកហើយរស់ឡើងវិញយើងគឺបានដឹងហើយថាបុត្រីរបស់យើងគឺជាមនុស្សដែលមានភាពស្មោះត្រង់ព្រមទាំងទទួលខុសត្រូវអញ្ចឹងហើយបន្ទាប់ពីមូដាផឹកទឹកនឹងហើយក៏បានដឹងខ្លួនណាពនាងអារ៉ៃនឹងគឺបានយកខ្លុយទឹករត់មកឲ្យគេតែម្ដងមូដាព្រមទាំងអារ៉ៃនឹងក៏បានរៀបអភិសេកព្រមទាំងចាក់ចែងអំពីឋានលើនឹងជាមួយនឹងការហាយហោមសេះរបស់ព្រះរាជាណាប៉ុន្តែនាងគឺលែងត្រូវការស្លាប់នឹងទៀតហើយព្រោះថានាងគឺសម្រេចចិត្តធ្វើជាមនុស្សរហូតទៅចង់បញ្ចប់ទេពធីតារបស់យើងនឹងក៏បានលងស្នេហ៍ជាមួយនឹងកំឡោះព្រៃភ្នំរហូតដល់មានកូន3នាក់ហើយពួកគេទាំងពីរនាក់នឹងក៏បានខំធ្វើការដើម្បីចិញ្ចឹមជីវិតតាមសមាអាជីវៈអញ្ចឹងទៅណារឿងរបស់យើងនឹងបន្ទាប់ពី happy ending ហើយអីមែនក៏សូមធ្វើការខន្តីអភ័យទោសរកកំហុសឆ្គងនានាអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ